ជម្រាបសួរបាទបងប្អូនពុកម៉ែអស់គ្នាបាទថ្ងៃនេះសូមនាំបងប្អូនសូមបងប្អូនជួយ Subscribe Channel របស់បងរៀនយល់ការប៉ាត់របស់ពូខ្ញុំឃើញ Channel របស់គាត់ដូចជាបាន900ជាង Subscribe ហើយអញ្ចឹងសូមខ្ញុំពរបងប្អូនជួយ Subscribe ឲ្យគាត់បើកឆាប់បានជោគជ័យឆាប់ៗបាទសួស្តីពុកម៉ែបងប្អូនអរគ្នាបាទនេះគឺ channel បងរៀនយល់ការប៉ាត់បាទ channel របស់គាត់គឺចំនួន subscribe ឡើងដល់904 subscribe ហើយបាទអញ្ចឹងសំណូមពរបងប្អូនក្នុង YouTube ទាំងអស់ជួយ subscribe គាត់ឲ្យបានគ្រប់ចំនួនលក្ខខណ្ឌ YouTube ផងបាទគឺវីដេអូរបស់គាត់គឺធ្វើពី vlog បាននេះ subscribe គាត់904ហើយបាទសូមស្រំពរបងប្អូនក្នុង YouTube ទាំងអស់ជួយ like ជួយ comment ដល់ comment ពាក្យល្អល្អសូមកុំ comment ពាក្យថាជឿឬក៏ subscribe ទេបងព្រោះខ្លាចមានបញ្ហា spam channelបាទ channel ថ្មីរបស់គាត់មកទៀតគឺយល់ដឹងកប៉ាត់បាទសូមជួយ subscribe គាត់ផងបាទបាទនេះគឺ channel របស់គាត់មួយទៀតថ្មីបងយល់ដឹងកប៉ាត់បាទសូមជួយ subscribe គាត់ផងហើយ channel របស់គាត់ធ្វើអំពីរបៀបការរកលុយតាមរយៈ YouTube បាទកុំភ្លេចចុច subscribe គាត់ហើយចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានដំណឹងឬក៏ព័ត៌មានឬក៏វីដេអូថ្មីថ្មីវីដេអូថ្មីថ្មីដែលគាត់ធ្វើបន្តបន្តទៀតបាទជាចុងក្រោយសូមថ្លែងអំណរគុណដល់បងរៀនយូហ្គាប៉ាត់ដែលបានជួយប្រម៉ូត channel របស់បងអូនហើយបងអូនអត់មានស្អីទេមានតែការចេញវីដេអូថ្លែងអំណរគុណដល់បងប្រុសហើយសូមបងប្អូនទាំងអស់ជួយ subscribe ជួយ like ជួយ share ឲ្យគាត់បានគ្រប់ចំនួនលក្ខខណ្ឌ YouTube ផងបាទព្រោះ subscribe គាត់ឡើងបាន900ជាងបាទហើយសូមខន្តីអភ័យទោសបើសិនជាមានកំហុសឆ្គងពាក្យសម្ដីត្រង់កន្លែងណាបាទអរគុណសម្រាប់ទស្សនាវីដេអូនេះខ្មែរជួយខ្មែរបាទសូមជួយគ្នាទៅវិញទៅមកឆាប់បានជោគជ័យអស់នេះបាទអរគុណសម្រាប់ការ Subscribe Channel របស់បងរៀនយល់ការប៉ាត់ទាំងអស់នេះបាទសូមជួយគាត់ផងចុះបាទព្រោះខ្ញុំឃើញ subscribe គាត់ចិត្តគ្រប់បាទសូមអរគុណច្រើនខ្មែរជួយខ្មែរបាទ